ជំរាបសួរបងប្អូនចាថ្ងៃនេះមកចង់និយាយថាបានធ្វើការងារអីគេខ្លះសកម្មភាពពេញមួយថ្ងៃរបស់ខ្ញុំចាបងប្អូនផឹកឡើងហ្នឹងខ្ញុំទៅសាហើយក៏ទិញអាហារពេលផឹកទិញអីវ៉ាន់សម្រាប់ចង់ធ្វើម្ហូបអីថ្ងៃឡើងល្ងាចឡើងអញ្ចឹងណាចាបន្ទាប់ពីមកពីផ្សារវិញហូបអាហារពេលព្រឹកហើយខ្ញុំក៏ចាប់ផ្ដើមធ្វើម្ហូបសម្រាប់ថ្ងៃត្រង់ពេលល្ងាចដោយសារខ្ញុំមានបំណងចង់ទៅអាំងថ្ងៃហើយខ្ញុំធ្វើស្ប៉ាហ្គាទីនិងស្ងោរស្ពៃបងប្អូនហើយបន្ទាប់មកក៏ខ្ញុំដើរមកអាំងថ្ងៃចាអាំងបានប្រហែលជា2 3ម៉ោងខ្ញុំអត់ហ៊ានចុះហាលទឹកទេបងប្អូនដោយសារខ្ញុំទៅម្នាក់ឯងអញ្ចឹងទៅខ្លាចខេឡូវាមានបញ្ហាយើងលងទឹកឆ្លក់ទឹកអីវាអត់មានអ្នកជួយអ្នកអីខ្លាចអ្នកដែលគេនៅចិត្តចិត្តហ្នឹងគេមិនចាប់អារម្មណ៍អញ្ចឹងទៅវាអាចមានបញ្ហាគ្រោះថ្នាក់ដល់អាយុជីវិតអីចឹងទៅចាហើយក៏ដើរអាំងបាន2ម៉ោងហ្នឹងដើរមកមកជាងបឹងមកជាងទៀតដោយសារតែចង់មើលថ្ងៃលិចឲ្យរៀងចំពេលនៅមកជាងនោះយើងមើលទៅវាមករៀងឆ្ងាយចឹងណាចាហើយខ្ញុំដើរមកមកជាងទៀតហ្នឹងដើរអឺតអឺតអឺតតាមជាយបឹងសុទ្ធតែមនុស្សទៅចៃដល់ណីដើរមកដល់កន្លែងនេះអត់មានអ្នកគេអង្គុយបងប្អូនមានន័យថាគេហឺទៅវិញហើយអញ្ចឹងអញ្ចឹងខ្ញុំក៏មកអង្គុយបន្តិចទៅមើលថ្ងៃលិចមើលទឹកអាលោកតិចតិចអីអញ្ចឹងណាបងប្អូនលក្ខណៈថារំសាយអារម្មណ៍ចាហើយឃើញមេឃស្អាតពេកក៏ថតខ្លួនឯងចង់ចុះចូលចង់ចុះទៅលេងក្នុងទឹកបងប្អូនឃើញទឹកនឹងវាចាំងពណ៌ស្អាតពេកនោះចាក៏មកបង្ហាញបងប្អូនអ្នកថាបងប្អូនអើយស្អាតណាក៏ប៉ិតញ៉ាចង់បញ្ចូលសំឡេងទៅបងប្អូនពេលហ្នឹងខ្ញុំនិយាយពាក់អាកាសនៅកាជាដែរប៉ុន្តែវាលឺអា speaker គេចាក់ចម្រៀងជុំវិញហ្នឹងទៅវាជាប់ចម្រៀងទៅក៏មកនិយាយទៅចាហើយក៏ចង់ចុះសាកទឹកមើលតិចអត់ដោះបែកជើងដោះស្រោមជើងហ្នឹងបងប្អូនមូជើងខោចុះឲ្យទឹកហ្នឹងតិចណាបងប្អូនតិចលងស្រីបើកថ្ងៃតាំងពីព្រឹកប៉ុន្តែតិចដូចតកកយើងអាលាយនៅក្នុងធុងពេលយើងទិញតកកដុំយកចាក់ទឹកដាក់ដើម្បីហូបពេលកែក្តៅចាគឺអត់មានក្តៅទេទឹកតិចហើយស្អាតណាស់បងប្អូនអើយចាដោយសារតែខ្ញុំស្រឡាញ់ផងចូលចិត្តអាមេឃថ្ងៃលិចថ្ងៃរះហ្នឹងផងចឹងទៅឲ្យតែឃើញអាហ្នឹងគឺខ្ញុំស្រឡាញ់ហើយក៏បាចទឹកបាចអីលេងចឹងទៅឆាសំដែងនៅក្នុងមុខកាមេរ៉ាកុំឲ្យថាថ្មឹងទៅអង្គុយទៅមើលថ្ងៃរះចឹងពេកចឹងណាបងប្អូនតែតែទឹកហ្នឹងចុះតិចចឹងទៅតិចតែបងប្អូនតិចជើងស្រួលហើយអាកន្លែងចុះហ្នឹងវាមានកូនថ្មទុយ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 អីចឹងទៀតហ៎ចាហើយទៅក៏ឡើងមកវិញអង្គុយមើលថ្ងៃម្ដងបងប្អូនយ៉ាហើយនិយាយពីថាថ្ងៃហ្នឹងស្អាតពណ៌វាឡើងមាសហ្មងបងប្អូនវាចាំងចែងចាប៉ុន្តែថាល្ងាចឹងតិចទៅវារៀងមានសត្វអីរៀងដូចមូសតែមិនមែនមូសទេបងប្អូនវារៀងស្តៀងស្តៀងមូសចាហើយអង្គុយអង្គុយទាគេហែលមកចាប់អាសត្វខ្ញុំប្រាប់បងប្អូនថារៀងស្តៀងមូសហ្នឹងគេហែលទៅហែលមកកន្លងទៅកន្លងមកចាបរិយាកាសបែបហ្នឹងអត់ងាយមានទេណាបងប្អូនបើនៅយើងតាមខេត្តជនបទពេលខ្លះយើងមានហើយទីហែលទៅអីប៉ុន្តែវាអត់មានព្រៃព័ទ្ធភ្នំអីជុំវិញអញ្ចឹងឬក៏វាមានឃើញថ្ងៃលិចច្បាស់ច្បាស់អីអញ្ចឹងក៏ពិតទៅខ្ញុំកូនអ្នកច្រែចំការហើយផ្ទះខ្ញុំនៅពីមុខភ្នំហើយផ្ទះខ្ញុំអាចមើលឃើញថ្ងៃលិចរាល់ថ្ងៃហើយនៅខាងមុខផ្ទះខ្ញុំហ្នឹងគឺបឹងឬក៏យើងហៅថាបន្លាយទឹកអញ្ចឹងទៅខ្ញុំកើតមកជាមួយនឹងអារម្មណ៍ជាប់ជាមួយធម្មជាតិនឹងច្រើនហើយនៅក្មេងៗក៏អាសាទៅមើលគោខ្វៀលគោនៅតែភ្នំនៅតែព្រៃទៅវាយើងស្រឡាញ់ធម្មជាតិជាជាងទីក្រុងបងប្អូនភាគច្រើនខ្ញុំដើរលេងទៅក្នុងព្រៃឬក៏ដើរទៅតំបន់ដូចជាបឹងអីហ្នឹងនៅស្រុកអាល្លឺម៉ង់នេះច្រើនជាងខ្ញុំដើរទៅទីក្រុងចាខ្ញុំទៅញឹកមែនតើពេលខ្លះខ្ញុំរត់ហាត់ប្រាណសឹងតែ5ដងក្នុងមួយថ្ងៃឯងកន្លងជុំវិញបឹងអីអស់ហ្នឹងតែបើថាទីក្រុងខ្ញុំទៅទៅពេលខ្ញុំទៅរៀនឯងពេលខ្ញុំអត់ទៅរៀនមួយអាទិត្យអីបានខ្ញុំទៅក្រុងម្ដងដោយសារតែទីក្រុងវាមានអីតែមានអាគារមានអីចឹងទៅចាហើយយើងស្រឡាញ់ធម្មជាតិចឹងរត់រកធម្មជាតិហើយក៏ឥឡូវយប់វិញខ្ញុំដើរមកផ្ទះវិញឃើញយាយតានេះដឹកដៃគ្នាឡើងស្វីតបាយបាយ។